បងប្អូនជនរួមជាតិជាទីស្នេហាសូមស្វាគមន៍មកកាន់វេទិកាយើងខ្ញុំនៅក្នុងថ្ងៃនេះក៏មិនខុសអីពីថ្ងៃសប់មួយដងដែរយើងធ្វើបច្ចុប្បន្នភាពបន្តិចប៉ុន្តែរឿងថ្ងៃនេះជារឿងក្រៅផ្លូវការបាទដោយសាររឿងនេះខ្ញុំជួបយប់មិញហ្នឹងហើយក៏ឃើញផ្ទាល់នឹងភ្នែកពាក់ព័ន្ធទៅនឹងរឿងចោរកាត់ខ្សែភ្លើងចោរកាត់ខ្សែភ្លើងនៅក្នុងភូមិខ្មែរលើឃុំកោករកាខណ្ឌព្រែកភ្នៅក្រុងភ្នំពេញយើងនេះប៉ុន្តែនេះមិនមែនជាលើកទី1ទេវាជាលើកទីរាប់ផ្លិចទៅហើយយ៉ាងណាមិញបើយើងគិតពីសវត្ថភាពភូមិឃុំសវត្ថភាពស្រុកខណ្ឌខេត្តរាជធានីយើងនិយាយដល់ឡាយអញ្ចឹងឃ្លីបនេះសំណូមពរទៅលោកមេភូមិមេឃុំចៅសង្កាត់កោរកាខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញយើងលោកជាអាណាព្យាបាលជាឪពុកម្ដាយបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានជាពិសេសលោកមេភូមិមេឃុំបងប្អូនប្រជាការពារអគ្គស្នងការសូមលោកជួយប្រមាលមើលសុខសវត្ថភាពដែលយើងក្រាបសភាពការពាក់ព័ន្ធទៅនឹងហេដ្ឋារចនាសម្ព័ន្ធច្បាប់ទម្លាប់សវត្ថភាពភូមិឃុំនៅពេលនេះវាហាក់បីដូចជានៅមានកម្រិតបានន័យថានៅខ្សោយបំផុតនៅយុគជាការអតនបានដោយសារអាចោកាត់ខ្សែភ្លើងនេះវាមិនមែនជារឿងម្ដងពីរដងទេវារាប់ភ្លេចទៅហើយនៅក្នុងភូមិខ្មែរលើនេះវាដដែលដដែលនៅក្នុងមូលដ្ឋានមួយមកកន្លែងមួយនឹងគាត់កាត់រាប់ភ្លេចមិនដឹងថាយ៉ាងម៉េចសវត្ថភាពភូមិឃុំហាក់ដូចអត់សូវមានគេហៅថាសវត្ថភាពរោគទុកចិត្តមិនបានយកជាការមិនកើតនឹងនិយាយត្រង់បងប្អូនប្រជាពលរដ្ឋយើងដេកភ័យមកយប់មកយប់ដេកភ័យថានឹងបាត់ខ្សែភ្លើងជាក់ស្ដែងយប់មិញនេះទៀតសោតអោះខ្សែភ្លើងមួយខ្សែទៀតហើយបាទដាច់មួយខ្សែទៀតហើយហើយកន្លែងដដែលដដែលហ្នឹងវាដាច់រហូតអានោះលួចកាត់រហូតអញ្ចឹងភូមិឃុំសវត្ថភាពនៅមានកម្រិតសារនេះសូមផ្ញើជូនទៅកាន់លោកមេភូមិលោកចៅសង្កាត់កងកម្លាំងប្រដាប់អាវុធសមត្ថកិច្ចដែលមានដែនអធិការកិច្ចនិងសមត្ថកិច្ចនៅក្នុងខណ្ឌកោករកាខណ្ឌភេកព្រៃភ្នៅសង្កាត់កោករកាជាពិសេសលោកពូមេភូមិជួយរៀបចំសំណាប់ធ្នាប់សុខសវត្ថភាពភូមិឃុំសាជាថ្មីឡើងវិញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិឃុំដែលជាកូនចៅរបស់លោកពូមេភូមិលោកចៅសង្កាត់ក៏ដូចជាអ្នកមានសមត្ថកិច្ចប៉ូលីស PM ដែលនៅក្នុងមូលដ្ឋានសង្កាត់កោរកាមេត្តាជួយអភិបាលមើលសុខសវត្ថភាពភូមិឃុំសាជាថ្មីឡើងវិញតាមតែទទួលបានពីមតិរបស់ប្រជាពលរដ្ឋគឺការលួចកាត់ខ្សែភ្លើងនឹងមិនមែនតែមួយលើកទេវាច្រើនលើកច្រើនសារមកហើយទម្លាប់ដដែលនៅតែជាដដែលអានេះលួចដដែលនៅតែជាដដែលហើយខ្ញុំមានឃ្លីបវីដេអូនេះក៏ជាតាក់តាងមួយសបញ្ជាក់នឹងឆ្លោះបញ្ចាំងដែរហើយសូម
សំណូមពរនឹងពាវនាវសាជាថ្មីសំលោកមេភូមិមេឃុំចៅសង្កាត់នឹងឬក៏កងកម្លាំងប្រដាប់អាវុធប៉ូលីស PM ដែលមានសមត្ថកិច្ចអធិការកិច្ចនៅក្នុងភូមិឃុំចៅសង្កាត់នឹងមេតាជួយប្រមាលមើលសុខទុក្ខសុវត្ថិភាពប្រជាពលរដ្ឋផងនៅប្រជាពលរដ្ឋនៅផ្ទះយប់យប់លួចកាត់ម៉ោង12រហូតដល់ម៉ោង3នឹងចន្លោះហ្នឹងពួកហ្នឹងចេញល្បាតលួចហ្មងកាត់យកទៅទាំងច្បាយទាំងច្បាយអញ្ចឹងជាការឆ្លើយតបបើយើងនិយាយអំពីសុវត្ថិភាពភូមិឃុំបើស្រុកបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានអស់លោកអត់មានសុវត្ថិភាពជូនដំណឹងភូមិឃុំស្រុកខណ្ឌក៏ដូចជាប្តឹងប្រឡទៅសមត្ថកិច្ចតែមានបងប្អូនប្រជាពលរដ្ឋខ្លះក៏លន់មាត់ប្រាប់ត្រង់ត្រង់អូមិនហ៊ានប្តឹងទេខ្លាចពួកអានឹងវាដុតផ្ទះអឺចាប់ហើយបើខ្លាចអញ្ចឹងមានតែរស់នៅក្នុងភាពភ័យខ្លាចនឹងអស់មួយជីវិតទៅមិនបាច់ប្តឹងមិនបាច់អីទេឲ្យលួចកាត់តទៅទៀតទៅហើយអស់លោកមេភូមិមេឃុំនឹងមិនបាច់ជួយមើលទេឲ្យលួចទៀតទៅអានេះវាគ្រាន់តែជាការសំណូមពរទេសូមជួយយកចិត្តទុកដាក់មើលប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានផងសវត្ថភាពភូមិឃុំនឹងវាជារឿងមួយសំខាន់ណាស់បើកាលណាសវត្ថភាពភូមិឃុំឆក់ល្វែងហើយមានកម្រិតអន់ខ្សោយយ៉ាងនេះចោលលួចកាត់ខ្សែភ្លើងប្រជាពលរដ្ឋរាល់ទៅយប់បែបនេះវាយ៉ាងម៉េចទៅដែរអញ្ចឹងសំណូមពរដែលអធិការកិច្ចសមត្ថកិច្ចហើយដើមកិច្ចស្នងការដាក់សេណារីយ៉ូជួយមើលភូមិខ្មែរលើឃុំសង្កាត់កោរការខណ្ឌព្រែកភ្នៅផងបើរយៈកន្លងមកនេះគឺចោលលួចកាត់ខ្សែភ្លើងតាមបណ្ដាផ្ទះនឹងវាអាណាធិបតីពេកហើយអាណាធិបតីពេកហើយហើយណាទៅពាក្យថាសវត្ថភាពភូមិឃុំវាហាក់នៅមានកម្រិតតលតែមែនទេចាប់ពីម៉ោង12រហូតដល់ម៉ោង1ម៉ោង2ម៉ោង3ហ្នឹងយប់មិញនៅអង្គុយខ្លំមើលបានឃើញវានៅតែដដែលដដែលនៅនឹងបកគោដដែលមូលដ្ឋានដដែលហើយមិនជូនដំណឹងម្ដងពីរដងទេច្រើនដងហើយបានខ្ញុំដាច់ចិត្តនិយាយតែបើនិយាយលើកនេះអត់មានប្រតិកម្មនឹងមានលើក្រោយទៀតខ្លាំងជាងនឹងទៅទៀតយើងជួយគ្នាមើលអស់លោកដែលជាមេភូមិមេឃុំបាក់សណារយោសវត្ថភាពភូមិឃុំបជាការពារនឹងមើលខ្លំមើលមើលអភិបាលសុកទុកបជាពរដ្ឋមើលនៅណាខ្លះចូលចិត្តដើរលេងដាច់ជប់ខួសពេលហួសពេលាឬមួយក៏សកម្មភាពរបស់ពួកគាត់នឹងអាហួសមកហួសពេលពេលានឹងធ្វើអីដាក់មើលក្នុងភូមិក្នុងឃុំនឹងប្រមាណមករយៈកន្លងមកនេះគឺពួកគាត់នៅតែដើរលួចកាត់ខ្សែភ្លើងរបស់ប្រជាពលរដ្ឋទៅយ៉ាងស្រួលស្រួលដាក់សំណួរសួរថាហេតុអីមកពីភូមិឃុំអនខ្សោយនៅមានកម្រិតមិនយកចិត្តទុកដាក់និងពាក្យថាសវត្ថភាពភូមិឃុំហ្នឹងឯងអញ្ចឹងជាការសំណូមពរកុំឲ្យដាច់ខ្សែភ្លើងប្រជាពលរដ្ឋច្រើនពេកជួយមើលទុកទុកគាត់ផង
ចាត់ចែងមើលប្រជាការពារដែនអធិការកិច្ចសមត្ថកិច្ចណាដែលអាចយកចិត្តទុកដាក់មានទំនុកចិត្តជឿជាក់បានឲ្យគាត់ដូរវេនឆ្លាស់គ្នាជួយជំរុញបំពេញពួកនឹងមើលមកលួចកាត់សឹងតរល់ជប់យ៉ាងនេះអាណាទៅពាក្យថាសុវត្ថិភាពភូមិឃុំស្រុកវាអត់មានទេចឹងសូមជួយផងជាពិសេសលោកពូមេភូមិចៅសង្កាត់អីនឹងជួយផងជួយរៀបចំចាត់ចែងកម្លាំងសមត្ថកិច្ចដើម្បីមូលដ្ឋានយើងល្អប្រសើរអភិវឌ្ឍរីចម្រើនក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី7នៃរាជរដ្ឋាភិបាលយើងត្រូវបំរើរាជទាំងអស់គ្នាស្រឡាញ់រាជផងស្រឡាញ់កូនចៅនៅក្នុងមូលដ្ឋានផងបើមិនអញ្ចឹងទេតទេនៅតែតទេអាចៃធ្លាក់ទឹកហើយអើនៅតែហើយអើនឹងឯងជួយផងលោកពូមេភូមិលោកចៅសង្កាត់ជួយផងជួយបងប្អូនប្រជាប្រដ្ឋដែលនៅក្នុងមូលដ្ឋានរបស់អស់លោកផងប្រមាលមើលទុកទុរៈរបស់ប្រជាប្រដ្ឋឲ្យបានមាត់ចត់ផងព្រោះមករយៈនេះឥឡូវគៀកគៀកហើយយប់មិញតាមតនក្នុងភ្នែកទៀតចង់បានព័ត៌មានលម្អិតពិសាសួរនាំមកខ្ញុំបានបងប្អូនប្រជាពលរដ្ឋគាត់ឲ្យដំណឹងមកជូនដំណឹងមកគាត់ភ័យគាត់ព្រួយបារម្ភដល់ឲ្យទៅប្តឹងមេភូមិមេឃុំគាត់ថាទៅច្រើនលើកច្រើនសារឲ្យនៅតែបានការនៅតែអត់ប្រយោជន៍រឿងនេះតើប្រយ៉ាងម៉េចអាណាទៅពាក្យថាសវត្ថិភាពភូមិឃុំខ្ញុំនិយាយដដែលជាដដែលស្រុកទេសបានសុខសវត្ថិភាពសានត្រានក្រៅនៅបោសុខសន្តិភាពពេញលេញដូចគ្នាប៉ុន្តែភូមិឃុំស្រុកសង្កាត់ខ្លះហាក់បីដូចជាប្រងើយហើយកន្តើយមិនយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋសូម្បីតែបន្តិចឬយ៉ាងណានឹងរឿងចោលកាត់ខ្សែភ្លើងដូចក្នុងរូបភាពដែលបងប្អូនបានឃើញហ្នឹងអានឹងស្រ័យតន់មើលឃើញតន់ដែលវាដាច់មួយខ្សែពីរខ្សែហ្នឹងចុះបើអត់តន់វាអស់ប្រមាណខ្សែទៀតត្រូវដាច់ត្រូវលងឹតតាំងកដាអត្រៀតហ្នឹងវាមិនមែនជាលើកទី1ទេកន្លែងដដែលហ្នឹងវាលើកទីរាប់ភ្លេចហើយមានបងប្អូនខ្លះក៏ប្តឹងទៅមេភូមិមេឃុំហើយអត់មានកិច្ចអន្តរាគមអក៏ដូចជាដាក់កងកម្លាំងប្រម៉ាញ់មើលដោយភូមិឃុំដតីសោះតើយ៉ាងម៉េចនេះនិយាយត្រង់ហើយអស់ត្រង់ហើយហាទៅវាស្លាក់ជាទៅវាស្លែងស្ដោះលើខ្លួនឯងហើយពួកតុបលេងចប់ហើយកន្លែងដដែលក៏តែកើតរឿងដដែលនោះវាច្រើនករណីពេកដដែលនៅតែជាដដែលតើសុវត្ថិភាពភូមិឃុំនៅឯណាសំណួរដដែលដដែលនឹងចាប់ផ្ដើមពិចារណាឡើងវិញដើម្បីឲ្យមូលដ្ឋានភូមិឃុំរបស់យើងនឹងវាពោពេញទៅដោយមោទនៈអភិវឌ្ឍទៅតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលដាក់ជូនផងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានពេញចិត្តសប្បាយចិត្តនិងអស់លោកដែលជាមាតាបិតារបស់ពួកគាត់ផងនៅក្នុងមូលដ្ឋានតែមួយរួមគ្នានឹងជូនប៉ុណ្ណឹងរឿងមួយទៀតដែលខ្ញុំក៏ត្រូវតែនិយាយដែរទីនេះវាលែងទៅជាទីជនបទដោយពីយុគមុនទៀតហើយសម័យចាក់កស៊ូបេតុងផ្លូវប៉ប៉ិនប៉ប៉ិនណានៃហើយ
ប៉ុន្តែដោយការកឡងកឡងមកបងប្អូនប្តឹងផ្ដាល់ពាក់ព័ន្ធទៅនឹងរឿងគោក្របីដេកដាផ្លូវគោក្របីដើរកាត់ទ្រូងផ្លូវដើរកាត់នៅក្នុងផ្សារខ្ញុំមិនដឹងថាជាគោរបស់បងប្អូនយើងរូបណាទេវាអត់តានមានបញ្ហាមធ្យមងុំនៅពេលដែលមានបញ្ហាម្ចាស់គោខុសទាំងស្រុងដូចរឿងកាលពីប្រមាណខែដែលកើតមុននោះអាគោដើរកាត់កដារផ្លូវដំបងប៉ះម៉ូតូគេដួលបាក់ដៃបាក់ជើងគេដឹកគោយកទៅស្នងការហៅអ្នកកាសែតតឡាយគេឲ្យល្អមើលម្ដងអត់ចេះច្បាប់ណាហៅអ្នកកាសែតទៅឲ្យឡាយអាម្ចាស់គោហ្នឹងឯងនឹងយើងអត់ចេះច្បាប់រឿងសัตว์ដើរកាត់ផ្លូវបើអត់មានចំណងគ្មានមនុស្សកាន់ដណ្ដឹកបដើទេសัตว์មានប្រមាណខុសទាំងអស់គំថាសัตว์ដេរិឆានវាអត់ចេះខុសព្រោះបើយើងចិញ្ចឹមវាបានត្រូវតែអាចខ្វៀលវាបានមើលវាបានបើមើលវាមិនបានចិញ្ចឹមវាមិនបានកុំចិញ្ចឹមយ៉ាងណាមិញបើសិនជាបដោយឲ្យវាដើរអនាធបត័យដេកអាចនោមពៀសវាលពៀសការពេញទាំងដងផ្លូវហើយធ្វើឲ្យអ្នកដំណើរគេមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍កើតឡើងអស់លោកត្រូវទៅដោះស្រាយឲ្យគេដោះស្រាយឲ្យគេជាបន្តតែដើម្បីការពារកុំឲ្យគេគ្រោះថ្នាក់បាក់ដៃបាក់ជើងទៀតគោចងកន្លោះទៅឬក៏កង្វៀលតាមផ្លូវណាដែលអាចស្រួលបន្តិចទៅឬមួយក៏ម៉ូតូនិងម៉ូតូនិងម្ចាស់នឹងដើរឲ្យព្រមគ្នាគៀវានៅជាជួរមកក៏មកវាទៅប៉ះអ្នកដតីដូចម្សិលមិញសប្រើមុខឡានអានឹងវាចៃដន្យហើយមិនប៉ះឡានលបកោតឆ្នាំឡានរបស់គេហើយគេមិនបំបុកបើគេបុកគោនឹងឲ្យបាក់ដៃបាក់ជើងគេលើកគោនឹងដាក់នៅក្នុងឡានគេកំនឹងធ្វើឲ្យគេដែរតិចច្រឡំទៅទាញកបិតបថៅដេញកាប់គេទោសត្រួតលើទោសណាម្ចាស់គោនោះណាអានេះខ្ញុំនិយាយក្នុងន័យច្បាប់សត្វពាហនៈឆ្លងកាត់ផ្លូវណាចឹងបើកាលណាបង្កទៅជាហេតុគ្រោះថ្នាក់ចរាចរណ៍ប៉ះគេដួលបាក់ដៃបាក់ជើងខូចទ្រព្យសម្បត្តិរបស់គេម្ចាស់គោសងគេទាំងស្រុងត្រូវចាំណាបងប្អូនអត់មានហៅរាជកសែតឡាយឲ្យខ្មាស់គេម្ដងមកវាដឹកគោអញយកទៅណាវាដឹកជ្រូកដឹកឆ្កែអញយកទៅណាទៅដូចទៅឲ្យខ្មាស់គេចឹងអត់មានច្បាប់ណាដឹកគោទាំងជួរទាំងជួរដើរកាត់ដងផ្លូវចាក់កស៊ូបេតុងអាណាធិបតេយ្យសេរីពហុបកអញ្ចឹងទេហើយដូចថ្ងៃមុននៅនឹងផ្សារឈូកវ៉ាមួយកណ្ដាលផ្សារហ្នឹងគោដើរកាត់ឡើង3 4 5ក្បាលអ្នកជិះឡាននោះខ្វះការអត់ធ្មត់មិនសប្លេដេញដល់សប្លេដេញទៅអាគោហ្នឹងវាមិនសប្រាវធម្មតាគោទៅវាសប្រើដៃជើងរបស់វាវាមិនមែននៅស្ងៀមដូចមនុស្សទេវាទៅតតវាទៅធាក់វាទៅប៉ះអ្នកនេះវាទៅប៉ះអ្នកនោះខូចរបស់ទ្របអីវ៉ែអីវ៉ាន់សំភារៈគ្រឿងទេសលក់ដូររបស់គេសងគេទាំងស្រុងទៀតណាកុំតែគោវាជាសัตว์ដេរិឆានវាដឹងអីវាអាណាទៅដឹងវាតតអាណាទៅដឹងវាធាក់ម្ចាស់ធន់នឹងសម្ដីធឺធឺនឹងគេកាប់3 4បថៅសមហើយពួកយើងអ្នកចិញ្ចឹមអត់ដឹងច្បាប់ខ្ញុំមិនមែនដាក់ស្ថានទងទុកទោសទៅលើម្ចាស់គោទេម្ចាស់គោខ្លះក៏គាត់
យល់ពីច្បាប់ទម្លាប់ទៅគាត់ចេញសំណងសងឈោះគេអញ្ចឹងទៅប៉ុន្តែអ្នកខ្លះទៀតអត់ទេជេរបចោគេថែមទៀតហែងបើកឡានភ្លឺភ្លឺទេមើលកោអញដើរហែងបើកម៉ូតូភ្លឺភ្លឺទេមើលកោដើរទេហែងប្រញាប់ទៅងាប់ឯណាបើកោដើរប្រសិទ្ធផ្សាយពេញផ្លូវអាហ្នឹងហើយគេចុះពីលើឡានទាញដុំថ្មកវែងបែកក្បាលហ្នឹងហើយយើងអ្នកចិញ្ចឹមកោអត់ស្គាល់ច្បាប់ទម្លាប់កោខ្លះអត់មានចំណងទេទៅឯទាំងជួរទាំងជួរអត់ទាំងមានម្ចាស់ដើរជាមួយពីក្រោយពីមុខក៏មានដែរអាហ្នឹងខុសកាន់តែធ្ងន់បើតដេកស្ងៀមស្ងៀមនៅកណ្ដាលផ្លូវអាចនោមនៅកណ្ដាលផ្លូវឧទាហរណ៍ថាម៉ូតូមកម៉ាំងដួលប្រើបាក់ដៃបាក់ជើងគ្រោះថ្នាក់ដល់អាយុជីវិតរបស់គេអាម្ចាស់កោអ្នកម្ចាស់កោនោះគឺសងគេទាំងស្រុងណាបើគេមិនទាន់ស្លាប់គេបាក់ដៃគេរបួសធ្ងន់ណាត្រូវចេញលុយស្រយស្រាណាព្យាបាលអស់គេអស់មួយជីវិតរត់តជាត្រូវចាំអានឹងខ្ញុំនិយាយឲ្យអស់ពីរឿងច្បាប់កោហ្នឹងមិនតាមតែកំហឹងតាមតែកំហល់កោឯងបាក់ជើងក្រោកងើបមិនរួចទាញកបិតបថៅទៅកាប់អ្នកបោយានជំនិះអានឹងគុកជាន់ហើយត្រួតស៊ីគ្នាមិនខានទេហើយដូចថ្ងៃមុននៅនឹងផ្សារឈូកវ៉ា1កណ្ដាលផ្សារហ្នឹងគោដើរកាត់ឡើង3 4 5ក្បាលអើអ្នកជីះឡាននោះខ្វះការអត់ធ្មត់មិនសប្លេដេញដល់ដល់សប្លេដេញទៅអាគោហ្នឹងវាមិនសប្រាវធម្មតាគោទៅវាសប្រាវដៃជើងរបស់វាវាមិននៅស្ងៀមដូចមនុស្សទេវាទៅតតវាទៅធាក់វាទៅប៉ះអ្នកនេះវាទៅប៉ះអ្នកនោះខូចរបស់ទ្រព្យអីវ៉ៃអីវ៉ាន់សម្ភារៈគ្រឿងទេសលក់ដូររបស់គេសងគេទាំងស្រុងទៀតណាកុំតែកោវាជាសត្វដេរឆានវាដឹងអីវាអាណាទៅដឹងវាតតអាណាទៅដឹងវាធាក់ម្ចាស់ធុនធុននឹងសម្ដីធឺធឺនឹងគេកាប់3 4បថៅសមហើយពួកយើងអ្នកចិញ្ចឹមអត់ដឹងច្បាប់ខ្ញុំមិនមែនដាក់ស្ថានភាពទុកទោសទៅលើម្ចាស់កោទេម្ចាស់កោខ្លះក៏គាត់យល់ពីច្បាប់ទម្លាប់ទៅគាត់ចេញសំណងសងឈោះគេអញ្ចឹងទៅប៉ុន្តែអ្នកខ្លះទៀតអត់ទេជេរបចោគេថែមទៀតហែងបើកឡានភ្លឺភ្លឺទេមើលកោអញដើរហែងបើកម៉ូតូភ្លឺភ្លឺទេមើលកោដើរទេហែងប្រញាប់ទៅងាប់ឯណាបើកោដើរប្រសិទ្ធផ្សាយពេញផ្លូវអាហ្នឹងហើយគេចុះពីលើឡានទាញដុំថ្មកវែងបែកក្បាលហ្នឹងហើយយើងអ្នកចិញ្ចឹមកោអត់ស្គាល់ច្បាប់ទម្លាប់កោខ្លះអត់មានចំណងទេទៅឯទាំងជួរទាំងជួរអត់ទាំងមានម្ចាស់ដើរជាមួយពីក្រោយពីមុខក៏មានដែរអានឹងខុសកាន់តែធ្ងន់បើតដេកស្ងៀមស្ងៀមនៅកណ្ដាលផ្លូវអាចនោមនៅកណ្ដាលផ្លូវឧទាហរណ៍ថាម៉ូតូមកម៉ាំងដួលប្រើបាក់ដៃបាក់ជើងគ្រោះថ្នាក់ដល់អាយុជីវិតរបស់គេអាម្ចាស់កោអ្នកម្ចាស់កោនោះគឺសងគេទាំងស្រុងណាបើគេមិនទាន់ស្លាប់គេបាក់ដៃគេរបួសធ្ងន់ណាត្រូវចេញលុយស្រយស្រាណាព្យាបាលអស់គេអស់មួយជីវិតរត់តជាត្រូវចាំអានឹងខ្ញុំនិយាយឲ្យអស់ពីរឿងច្បាប់កោហ្នឹងមែនតាមតែកំហឹងតាមតែកំហល់កោឯងបាក់ជើងក្រោកងើបមិនរួចទាញកបិតបថៅទៅកាប់អ្នកបោយានជំនិះអាហ្នឹងគុកជាន់ហើយត្រួតស៊ីគ្នាមិនខានទេចាណាឡើងវិញម្ចាស់កោកបីតម្រៃសេះមកគេមិនមែនថាហាមកឲ្យឆ្លងខ្នល់សោះទេប៉ុន្តែឆ្លងត្រូវមានម្ចាស់ដឹកខ្សែផងអេបើថាចាំបាច់កោច្រើនអត់មានអ្នកដឹកខ្សែក៏ត្រូវឈោពីឈោរៀងសុំដំណើរគេណាគេធ្វើដំណើរសុំលើកដៃសិនសុំឲ្យកោនោះគាត់ឆ្លងកាត់សិនទៅផុតសិន
អានេះអត់ទេអណាធិបតីពេញដងផ្លូវនៅហ្មងមានឯងថតបងអើយជេរម៉ែឯងទៀតណាថតឲ្យប្រយ័ត្ននិយាយឲ្យប្រយ័ត្នទេមានជេរម៉ែឯងទៀតណាគង់តែជួបទេណាកោអ្នកខ្លះប្រយ័ត្នទៅចឹងបានសំណូមពរអានៅនៅក្នុងភូមិឃុំស្រុកខេត្តខណ្ឌយើងឯណាណាកោនឹងវាបណ្ដាឆ្លងទៅខេត្តគេទេវានៅក្នុងខេត្តយើងវាក្នុងភូមិឃុំយើងនឹងឯងកោខ្លះហ្នឹងកង្វៀលអត់មានខ្សែដល់មកល្ងាចឡើងវាមិនដល់ផ្ទះព្រលឹមឡើងវាចេញទៅកន្លែងស៊ីចុកណោះតែពេលដើរមកវិញអាខ្លះហ្នឹងចូលកាត់តាមផ្សារអីចឹងទៅណាតែមួយតែពីរបីវាមកជុំងុំឲ្យមកទាំងវងអ្នកដើរកាត់ផ្លូវបើសិនជាអត់មានម្ចាស់ជួយហុយហុយពីក្រោយទេអាកូននឹងវានៅនឹងឯងសប្លេក៏វាមិនទៅវាត្រេងត្រាងបពេញផ្លូវប្រសិទ្ធប្រសាយហ្នឹងហើយបើម្ចាស់គេអ្នកបើកបងនោះខ្វះការអត់ធ្មត់ផងមានណាបើកបំបុកយោទេហ្មងថាដូចអារឿងប្រហែលថ្ងៃមុននៅខេត្តផ្សេងនោះវាអត់ខុសគ្នាទេព្រោះអត់ដឹងថាផលវិបាកគ្រោះថ្នាក់នៃការចិញ្ចឹមគោដឹកដើរអាណាធិបតីសេរីពហុបកឲ្យដេកឈោអាចឈោនោមពេញផ្លូវពេញថ្នល់ហ្នឹងណាវាអាកោវាដេកគេមានអាទៅបុកហ្នឹងអ្នកបុកមានតែភ្លឺណាតែវាមានអញ្ចឹងអីដល់អាកោវាសំប្រៅវាផ្អើលទៅទៅប៉ះក្មេងជីកកង់ទៅសាលាណាបជាកសិករដឹកបន្លែបកាទៅលក់ទៅដូរអីចឹងទៅណាគេមកពីធ្វើការងារអីចឹងមកអាហ្នឹងគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់សូមបញ្ជាក់អញ្ចឹងបងប្អូនជួយរួមជាតិឆ្វេងយល់អំពីច្បាប់នឹងអមែនទេដល់រាបណាលោកអ្នកប្រលែងគោដើរអត់ចំណងគ្មានមនុស្សកាន់ដណ្ដឹកទេខុសទាំងស្រុងហ្មងអញ្ចឹងមកខ្ញុំនិយាយថាបើគេជីកបំបុកហើយគេដាក់គោរបស់លោកអ្នកនៅកកូតឡានគេបើកទៅត្រុយអញ្ចឹងក៏ធ្វើអីគេមិនកើតដែរតែគ្មានណាចិត្តអាក្រក់ដល់ថ្នាក់នឹងទេគ្រាន់តែថាបើហេតុវាកើតឡើងត្រូវទទួលខុសត្រូវក៏មកទេអាណាតដឹងគោវាមិនចេះនិយាយផងគោវាមិនចេះច្បាប់ចរាចរណ៍ផងគោនឹងវាអត់ចេះប៉ុន្តែម្ចាស់អ្នកចិញ្ចឹមនឹងគឺចេះគឺដឹងត្រូវតដឹងពីច្បាប់ទម្លាប់ថាយើងប្រឡែងគោនឹងវាដើរអាណាធិបតីនឹងលើផ្លូវរបស់អ្នកណាចាំបាច់ណាស់បងប្អូននឹងខ្ញុំនិយាយដល់ត្រង់កែប្រែទម្លាប់នឹងទៅគួរតែកែបានយើងកែអត់ល្អទេអារឿងបណ្ដាគោដឹកប្រសិទ្ធប្រសាយតាមដងផ្លូវអាគេចរាចរទៅមកប្រយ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 ប៉ះពៀទៅទាំងខឹងទាំងស្អប់គេកុំថាគោនឹងវាអត់ដឹងខ្យល់អីត្រូវឲ្យគោវាអត់ដឹងអីទេមនុស្សវាយទៅណាបជាទៅណាអានោះទៅហ្នឹងហើយអ្នកដែលត្រូវដឹងហ្នឹងគឺម្ចាស់គោហ្នឹងឯងបាទកុំឲ្យខ្មាស់គេតន់យើងប្រយ័ត្នប្រយែងចិញ្ចឹមវាបានមានសិទ្ធអភិបាលវាបានកុំឲ្យវាបកតទៅជាគ្រោះថ្នាក់ដល់អ្នកដទៃអាហ្នឹងខ្ញុំជូនប៉ុណ្្នឹងណាបងប្អូនហ្នឹងហើយថ្ងៃនេះក៏សុំតែប៉ុណ្្នឹងទៅចុះពាក់ព័ន្ធទៅនឹងព័ត៌មានពីរដែលខ្ញុំលើកឡើងនេះទី1គឺចោលកាត់ខ្សែភ្លើងនៅក្នុងភូមិកាត់នោះកាត់ពេកហើយកាត់សឹងរាល់ថ្ងៃសវត្ថិភាពភូមិឃុំខ្សោយណាស់ភូមិខ្មែរលើសង្កាត់គោករកាខណ្ឌព្រែកភ្នៅយើងនេះនៅក្នុងមូលដ្ឋានមួយមកកន្លែងនេះគាត់កាត់វារាប់ភ្លេចដងមករឿងគោក៏នៅក្នុងមូលដ្ឋាននេះដែរបងប្អូនជួយរំជើបអ្នកដែលតាមដានទស្សនាបើឃើញនឹងជួយសៀជួយឡាចឲ្យបានដឹងដល់មេភូមិមេឃុំលោកអន្តរាគមផងលោកជួយសម្រួលសុខសวัสดิភាពភូមិឃុំឲ្យវិជាប្រវត្តិនៅក្នុងមូលដ្ឋាន
របស់លោកដែលជាអាណាព្យាបាលទាំងអស់គ្នាផងបាទបងប្អូនសូមអរគុណចាំជួបគ្នានៅវគ្គក្រោយបន្តទៀតបាទ